រីថ្មី Huawei MatePad SE 11 inch តម្លៃចាប់ពី$179ប្រើ SIM card ខលចិញ្ចល់រូបរាងប្រណិតតួអាលុយមីញ៉ូមអេក្រង់ការពារភ្នែកកម្រិតពណ៌ធម្មជាតិ 100% OSGB ប្រើ Original Huawei M10 Lite ក្រុមហ៊ុន Huawei បានសម្ពោធលក់ជាផ្លូវការនៅថ្ងៃទី5ខែកញ្ញាចូលរួមពីតារាកិត្តិយសពិធីការនី DJ Nana អ្នកបង្កើតមេតកាអ្នកនាងសុនកនិកាលោកសាក់ស្រីវុធហៅដុំហ្វីលនិងលោកហ្វុងស៊ីនតើ Huawei MatePad SE 11 inch សម្រាប់អតិថិជនគ្រប់វ័យនិងកុមារក្រុមហ៊ុន Huawei បញ្ជាក់ថា Tablet Huawei MatePad SE 11 inch គឺផ្ដល់ជូន Tablet មួយដែលមានតម្លៃសមរម្យសមត្ថភាពខ្លាំងសម្រាប់អ្នករកស៊ីធ្វើការសិស្សនិស្សិតឬឪពុកម្ដាយគ្រប់រូបដែលមានបំណងទិញជូនកូនកូនសម្រាប់ការសិក្សាលោកសាក់ស្រីវុធឲ្យដឹងថានេះជា tablet ដែលអ្នកប្រើប្រាស់អាចដាក់ SIM តែចិញ្ចល់ស្វាខ្លាំងប្រើអ៊ីនធឺណិតគ្រប់ទីកន្លែងផ្ដល់កម្រិតពណ៌ធម្មជាតិ 100% sRGB ទទួលបានសញ្ញាបត្របច្ចេកវិទ្យាការពារភ្នែកកម្រិតខ្ពស់ពីប្រទេសអាល្លឺម៉ង់សម្រាប់ចូលចិត្តទស្សនាភាពយន្តវាមានបំពាក់បាសបំពងសំឡេង4គ្រាប់ថាមពលថ្មធំ 7,700 មីលីអំពែម៉ោងល្បឿនសាកថ្ម 22.5 វ៉ាត់ចំណែកលោកស៊ីនតើបញ្ជាក់ថានេះជា tablet ដែលមានរូបរាងស្អាត premium បំផុតសឹងមិនគួរឲ្យជឿថាមានតម្លៃ$100ជាងផលិតចេញពីអាលុយមីញ៉ូមស្ដើងស្រាលងាយស្រួលកាន់ដាក់តាមខ្លួនសម្រាប់ការកត់ត្រាដោយប្រើ Huawei Note ឬគូគំនូរបែប Digital ប្រើប៊ិច Original Huawei M10 Lite សម្រាប់អ្នកចូលចិត្តអានសៀវភៅ Huawei MatePad SE 11 inch បានមកពាក់មុខងារ e-book mode បដូរពណ៌អេក្រង់ទៅជាសខ្មៅចំពោះអ្នកនាងសុនកនិកាបានចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនថា Huawei MatePad SE 11 inch ជា tablet ប្រើបានទាំងមនុស្សចាស់និងក្មេងវាមានតម្លៃសមរម្យមានមុខងារ Kids Corner ដែលជាជំនួយការរបស់ឪពុកម្ដាយគ្រប់រូបអាចគ្រប់គ្រងម៉ោងលេងមាន case ការពារពីធ្លាក់បែកកម្រិតខ្ពស់ Huawei MatePad SE 11 inch មាន spectrum បំផុតតម្លៃល្អបំផុតចាប់ពី$179ដែលជូនកាដូដែលមានតម្លៃលើសពី$59នេះខ្ញុំសាស្រ្តាណាត់ពីកម្មវិធី60 Buzz